បន្តតិចណាសំខាន់គឺទឹកចិត្តទឹកចិត្តសំខាន់ជាងទឹកលុយដូច្នេះម្នាក់ជួយជីវភាពនិស្សិតបន្តិចតិចពេលនឹងទូរទស្សន៍យើងនឹងបានចាញ់ឆាប់ហើយបងប្អូនទូរទស្សន៍យើងចង់បានព័ត៌មានពិតមែនទេបាទទូទួយើងគឺដល់ផ្សព្វផ្សាយតែព័ត៌មានពិតពិតបាទមិនលំអៀងមិនលំអៀងហើយលើកទឹកចិត្តអ្នកស្នេហាជាតិទាំងអស់គ្នាសូមអរគុណបងប្អូនកូនចៅកូនក្មួយទាំងអស់ដែលបានមកជួយលើកទឹកចិត្តគ្នាយើងដែលកំពុងតែរៃអង្គាសហើយបងប្អូនខ្លួនឯងបានចូលខ្ញុំសូមអរគុណអរគុណទាំងអស់គ្នាសូមជូនពរបងប្អូនឲ្យបង្កើតមុខរបរឲ្យរកស៊ីមានបានជានិច្ចជួយទៅ